ខ្ញុំទៅកាណាដាណាពលញោមមកនឹងខ្ញុំអរិយចិត្តនេះបាទខ្ញុំទៅខ្ញុំសូមបាទយើងសូមអរិយចិត្តបងប្អូនយើងនឹងក្លឹបទៀតចាស់បាទទៀតអរិយហើយ